បាទសួស្តីបងប្អូនអ្នកចការទាំងអស់គ្នាថ្ងៃនេះខ្ញុំមកធ្វើវីដេអូជាមួយនឹងចន្ទីដៃគោនៅខាងចការដងស្រុកចការនៅខេត្តកំពង់ចាមអញ្ចឹងយើងមកមើលជាមួយនឹងគុណភាពក្តាប់ដែលវាចេញរយៈក្រោយនេះបងប្អូនមើលតទៅពីការរៀងក្រៀមនៅពេលដែលយើងដាក់ក្លរ៉ាត់នេះបងប្អូនក្លរ៉ាត់ជើងបងប្អូនចេញមកចឹងនេះបាញ់បាន7ថ្ងៃបងប្អូនមកផ្កាបងប្អូនវាអត់សមមកចេញបានទេប៉ុន្តែនៅពេលយើងដាក់ក្លរ៉ាត់គឺវាលោតមកបងប្អូនមកផ្កានេះក៏យ៉ាងចេញក្តាប់មកនេះចឹងបញ្ជាក់ថានៅដៃខ្ញុំនេះក្លរ៉ាត់នេះគឺជំនាញរបស់វាគឺក្រៀមក្តាប់ផ្កាក្រៀមអីហ្នឹងគឺវាឲ្យមកឆ្នាំទាំងអស់អត់មានអ្វីដែលលើក្លរ៉ាត់បងប្អូនចឹងបងប្អូនវាលោតចេញចឹងនេះត្រូវក្លរ៉ាត់មួយសប្តាហ៍វាចេញមកបងប្អូននេះចេញមកទៀតហើយនេះចឹងបងប្អូនមើលនេះមានជាក់ស្ដែងនេះគេវាក្រៀមហើយវាបន្តចេញចឹងចការនេះក៏បញ្ជាក់ថាគាត់ចុះអនុវត្តតាមការណែនាំរបស់ខ្ញុំវគ្គមុនគាត់បាញ់ជាមួយហេសាកូណាសូលបាញ់ជាមួយកាបែនចឹងវគ្គនេះយើងដាក់មកថ្នាំដែលល្អខ្លាំងដែរបងប្អូនចាំបងប្អូនអាចផ្ទៀងផ្ទាត់មើលជាមួយគ្នានេះបងប្អូនមកនេះផ្កាឡើងក្រៀបអស់លេងហើយប៉ុន្តែនៅចេញទេបងនៅចេញក្តាប់ទៀតចឹងនៅគាត់យ៉ាងណានៅលើទៅចេញអានេះអីនេះបងប្អូននេះជាមួយខ្ញុំដាក់ឲ្យបងប្អូនមើលច្បាស់ដោយសារខ្យល់ចូលនេះនៅនឹងមេដៃខ្ញុំនេះគេវាចេញនេះបាទនេះចេញនេះក៏ដូចគ្នាមេដៃចឹងផ្កាបែបនេះក៏មានលទ្ធភាពក្នុងការបញ្ចេញដែរបងប្អូនចាំបងប្អូនមើលនេះក្រៀមបណ្ដាចេញខ្យល់ពេកចឹងវគ្គមុនឲ្យគាត់បាញ់ក្លរ៉ាត់ហ្នឹងនេះបងប្អូនក្លរ៉ាត់ហើយបូកជាមួយនឹងឡាំដាបងប្អូនឡាំដាខ្យល់ពេកបានថតចឹងចន្ទីនេះអាយុច្រើនណាស់បងប្អូនខ្ញុំថតតាម៉េចដែលរៀងធ្លាក់មកទៀបឲ្យបងប្អូនបានមើលបងប្អូនចឹងចង្ការនេះគឺពេញរើសបដាហើយពេញរើសហើយនេះបងប្អូនមើលវាចេញវគ្គក្រោយទៀតនេះសិបវគ្គក្រោយមកវាប្រកាត់បានទៀតប៉ុណ្ណេះហើយបងប្អូនមើលក្រៀមប៉ុណ្ណេះនៅតែបន្តប្រកាត់បានទៀតនឹងចេញមកនេះមកនេះអានេះឡើងអស់លេងតែនៅតែចេញបានខ្យល់ទៅបងប្អូនមកនេះចេញ3ជាប់គ្នាណាតូចលើណានេះចាប់ដើមចេញដែរចឹងខ្ញុំធ្វើវីដេអូថ្ងៃនេះចង់ចែកម្លែកបងប្អូនជាមួយនឹងចន្ទីដែលវាក្រៀមវាគាំងខ្លាំងបងប្អូនមើលនេះនៅម្រាមដៃខ្ញុំនេះឡើងក្រៀមផ្អែសប៉ុន្តែនៅតែបន្តចេញបងប្អូនមើលនេះអស់លេងសកៃតែបន្តចេញនេះក៏ដូចគ្នាដែរបងប្អូនមើលនេះជ្រួលអស់លេងតែនៅតែចេញផ្លែច្រើនបងប្អូននៅលើនោះវគ្គមុនទុំបដាហើយថ្ងៃនេះខ្ញុំចុះមកមើលជាមួយនឹងអាវគ្គក្រោយនេះផ្កាក្រៀមហ្នឹងតែវាចេញអត់ចុះវាចេញទេបងប្អូនចេញបងប្អូននេះស្នាមចេញថ្មីនេះវគ្គមុន
ចឹងខ្ញុំមកចងក្រងវីដេអូនេះឡើងដើម្បីទុកចែកម្លែកបងប្អូនបានមើលពីគុណភាពរបស់ថ្នាំនេះបងប្អូនមើលនេះភាសាបកៃដែលនៅតែចាញ់ហ្នឹងបងប្អូនតែទៅចាញ់នេះមើលនេះទៀតនេះជាគៀកជាចិត្តនេះបងប្អូនមើលនេះវាក៏វាបាញ់ចូលរ៉ាប់បងប្អូនការឡើងក្រៀមប៉ុន្តែមានលទ្ធភាពក្នុងការប្រកាត់មកមើលបងប្អូនយើងមើលថាมันគួរឲ្យចាញ់តែវាចាញ់បានដល់ទៅ3ទៀតចឹងក្លរ៉ាត់នេះគឺពិសេសចឹងមកថ្នាំទាំងអស់គ្មានអីលើក្លរ៉ាត់ទេបងប្អូនជំងឺហើយជាកសិករខ្លះគាត់ឃើញចន្ទីរៀងក្រៀមចន្ទីអត់ចាញ់គាត់រៀងបាក់ទឹកចិត្តហើយណាមួយគូផ្សំនឹងទីអត់សូវខ្លាយអត់សូវក្តឹបផងគាត់ចាប់ដើមរៀងបន្ថយដៃបងប្អូនរៀងតម្លាក់ដៃតែអត់ទេបងប្អូនយើងមើលតាមសភាពជាក់ស្ដែងយើងកែបានយើងត្រូវតែកែព្រោះមូលហេតុអីចន្ទីយើងខំប្រឹងតាំងពីដើមដៃមកមានន័យថាតាំងពីវគ្គដាក់ជីវគ្គជំរុះហើយដល់ពេលចុងក្រោយដល់ចន្ទីបានប្រកាសហើយបងប្អូនខ្លះគាត់បាយជីទម្លាក់ដៃចោលលែងចោលអញ្ចឹងយកលើបច្ចេកទេសទៅបញ្ជាក់អញ្ចឹងថាបើសិនបើផ្កានឹងនៅស្រស់មានលទ្ធភាពក្នុងការប្រកាសយើងត្រូវបន្តបាញ់វាទៅដើម្បីធ្វើឲ្យចេញចាំបងប្អូនមកមើលជាមួយនឹងផ្កាដែលវាចេញក្រោយនេះនឹងស្មៃទៅវាដុះពីដើមហ្មងចេញនឹងកូនដើរខ្ញុំចន្ទីនេះពេញរើសហើយម្ចាស់ថារៀងរួចបានច្រើនហើយចាំបងប្អូនមើលសើទុំហើយក្របស្អាតបងប្អូនក្របណាក្របស្អាតនេះក្របស្អាតអត់មានតង្ហែអត់មានអីទេបងប្អូនចឹងនេះបងប្អូនមើលផ្លែលើតោះធ្លាក់នេះបងប្អូនផ្លែសាមុនទុំជ្រុះហើយចឹងដាក់ឲ្យបងប្អូនបានមើលនេះលើចូលបងមើលក្របស្អាតនេះចាំក្របស្អាតចឹងចន្ទីនេះអាយុច្រើនហើយខ្ញុំថតបានតែអាម៉េចទៀតទេចែកម្លែកបងប្អូនបានមើលព្រោះដើមវាខ្ពស់ប៉ុន្តែអ្វីដែលយើងមើលឃើញនោះគឺឃើញតែផ្កាហ្នឹងវាចាប់ដើមហូតក្តឹបមកទៀតហើយផ្កានៅស្រស់តើមកមើលឃើញមើលផ្ទាល់បានទេបងប្អូនទូរស័ព្ទវាអត់សូវមានសមត្ថភាពដូចភ្នែកមើលផ្ទាល់ទេបងប្អូនចឹងចាប់ដើមជ្រុះទៀតហើយព្រោះគាត់រងថ្ងៃចន្ទីនេះទៅរងថ្ងៃចាំបងប្អូនមើលក្របស្អាតក្របសស្គូនេះសាស្នាមគាត់ទៅចាស់នេះខ្ញុំដើរមកបងប្អូនបានមើលជាមួយនឹងផ្កាតែបងប្អូនមើលអាចจะមើលមិនឃើញទេដោយសារទៅខ្ញុំព្យាយាមស្រឡឹងមើលឃើញនៅលើចឹងអរគុណបងប្អូនអរគ្នាដែលចំណាយពេលមើលជាមួយវីដេអូនេះហើយបើសិនតែចាប់អារម្មណ៍ចង់ដឹងពីការប្រើប្រាស់បងប្អូនអាចទំនាក់ទំនងមកខ្ញុំមកចូលបានខ្ញុំបាននឹងរីករាយចែកម្លែកនៅអ្វីដែលខ្ញុំបានដឹងពីការចន្ទីដែលជាបច្ចេកទេសរបស់ក្រុមហ៊ុនសេះមាសចឹងគណៈពេលនេះខ្ញុំបាទអរគុណសូមជម្រាបលា